តើអ្នកស្គាល់ក្តីស្រឡាញ់ដែលទ្រង់ផ្ដល់ដែរទេ?ក្តីស្រឡាញ់ដែលប្រាប់ឲ្យយើងចេះស្រឡាញ់គ្នា?ថ្ងៃនេះអ្នកបានបើកចិត្តដែលធ្លាប់បិទឬនៃចែកចាយអំណាចនិងក្តីសង្ឃឹមតើអ្នកស្គាល់ផែនការនៃព្រះសម្រាប់អ្នកទេក្តីស្រឡាញ់ដែលចែកចាយទូទាំងពិភពលោកថ្ងៃនេះអ្នកបានបើកមាត់ដែលធ្លាប់បិទនៃចែកចាយក្តីសង្ឃឹមនៃស្ថានសួគ៌ដល់កំឡុងដល់ខ្ញុំដើម្បីឲ្យខ្ញុំអាចស្រឡាញ់ដល់កំឡុងដល់ខ្ញុំដើម្បីឲ្យខ្ញុំធ្វើបន្តដល់ខ្ញុំក្តីសង្ឃឹមជាមួយនឹងក្តីស្រឡាញ់ទ្រង់ផ្ដល់ពីផ្លាជាមួយនឹងអំណាចនៃជើងកាងទ្រផែនការដ៏អស្ចារ្យបានឈួរសំដៅមករកខ្ញុំក្តីស្រឡាញ់ដ៏អស្ចារ្យបានឈួរសំដៅរកខ្ញុំខ្ញុំនឹងសពសាយដើម្បីឲ្យផែនដីឡើងបីដាក់ញោតើអ្នកស្គាល់ក្តីស្រឡាញ់ដែលទ្រង់ផ្ដល់ដែរទេស្រឡាញ់ដែលប្រាប់ឲ្យយើងចេះស្រឡាញ់គ្នាថ្ងៃនេះអ្នកបានបើកចិត្តដែលធ្លាប់បិទនៃចែកចាយអំណាចនិងក្តីសង្ឃឹមផ្ដល់កម្លាំងដល់ខ្ញុំដើម្បីឲ្យខ្ញុំអាចស្រឡាញ់ផ្ដល់កម្លាំងដល់ខ្ញុំដើម្បីឲ្យខ្ញុំធ្វើបន្តផ្ដល់ខ្ញុំក្តីសង្ឃឹមជាមួយនឹងក្តីស្រឡាញ់ទ្រង់ផ្ដល់ភាពក្លាហានជាមួយនឹងអំណាចនៃជើងកាងទ្រង់ផែនការដ៏ចាបានឈួរសំដៅមករកខ្ញុំចាបានឈ្មោះសំដៅរកញោមខ្ញុំនឹងតបសាយដើម្បីឲ្យផែនដីស្គាល់ក្តីស្រឡាញ់បីដាក់ញោមព្រះគុណរបស់ទ្រង់បានពោពេញលើទាំងដីនេះព្រះជានុភាពដែលទ្រង់គ្រប់គ្រងរបស់ទាំង